គោរពនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីក្នុងគណៈពិនិដាខ្ញុំបាទមានព័ត៌មានមួយមានចំណងជើងថានេះជាសម្លេងគោករបស់សុវណ្ណរាជនិងមាសសុខសុភាពេលច្រៀងជាមួយគ្នាស្ដាប់ហើយបានដឹងថាបែបណាបាទមុននឹងចូលទស្សនានៅវីដេអូនេះសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងគ្នាជួយ Subscribe រួចហើយចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែកផ្លែកទៀតពីខ្ញុំបាទបាទកាណាដាគិតមកដល់ថ្ងៃនេះអស់រយៈពេលជាង60ថ្ងៃបាទដែលតារាចម្រៀងប្រុសលោកឈុនសុវណ្ណរាជបានចេញទៅសម្ដែងនៅក្នុងប្រទេសកាណាដាទទួលបានការគាំទ្រខ្លាំងពីសំណាក់បងប្អូនខ្មែរដែលរស់នៅទីនោះជាមួយគ្នានឹងផងដែរក្រៅពីសកម្មភាពសម្ដែងក្នុងប្រទេសកាណាដានោះលោកឈុនសុវណ្ណរាជក៏បានបង្ហាញរូបភាពជាច្រើនពីសំណើកដំណើរកំសាន្តគ្រប់ទិសទីរបស់លោកនៅលើបណ្ដាញសង្គមបាទទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងទាំងយប់ទាំងថ្ងៃបាទតែអ្វីដែលធ្វើឲ្យបណ្ដាញแฟนរបស់តារាចម្រៀងប្រុសដ៏មានប្រជាប្រិយភាពឈុនសុវណ្ណរាជមានការចាប់អារម្មណ៍ខ្លាំងនោះទៅទៀតនោះគឺវីដេអូមួយដែលបានបង្ហោះនៅលើកាណី Facebook ផ្លូវការរបស់លោកក្នុងស្រោបាទបកស្រាយបទចម្រៀងមួយបទនឹងអ្នកនាងមាសសុខសុភាបាទក្នុងបទចម្រៀងនោះផងដែរមានចំណងជើងថាស្នេហ៍ឆ្លងវេហាបាទរួមជាមួយនឹងទេសភាពនឹងជ្រោះនៅពីក្រោយស្ដាប់ហើយពីរោះខ្លាំងមែនតែនធ្វើបាទទោះបីជាបទចម្រៀងនោះបានចេញយូរក៏ពិតមែនតែនៅពេញនិយមដដែលគួរឲ្យបាទដឹងផងដែរថាបាទទោះបីជាសកម្មភាពនៅក្នុងវីដេអូនោះនៅក្នុងប្រទេសកាណាដាក៏ពិតមែនតែពេលនេះវត្តមានរបស់លោកឈុនសុវណ្ណរាជបានមកដល់ប្រទេសកម្ពុជាវិញហើយព្រមទាំងទទួលចូលរួមឡើងសម្ដែងនៅលើឆាកទូរទស្សន៍ហងមាសបាទ HD TV ទៅផងដែរបាទហ្នឹងហើយលោកឈុនសុវណ្ណរាជបានច្រៀងបទរួមជាមួយនឹងមានសុខសុភាបាទបានពលមាននៅខ្ញុំបានជម្រាបជូនដូចខាងលើនេះសូមចាប់តែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា